នេះគឺជា server Minecraft ដែលខ្ញុំបានបង្កើតខ្លួនឯងផ្ទាល់ហើយ server មួយនេះដែរមានឈ្មោះថា Dai GPVP។ Server មួយនេះគឺអត់មាន spawn អត់មានអីទាំងអស់គឺអត់មាន login អត់មាន register ទេគឺយើងចូលមកដល់គឺលេងយកលេងយកតែម្ដងហើយខ្ញុំក៏ឆ្ងល់ថាចំ server ចម្លែកម៉េះអត់មាន login អត់មាន register ហើយមិនទៅចឹង server ហ្នឹងខ្ញុំនឹងបង្កើតឲ្យអ្នកគ្នាវាយគ្នាសេរីធ្វើផ្ទះធ្វើអី raid គ្នាបានមកសេរីមកអ្នកគ្នានិយាយទៅអ្នកគ្នាអាចធ្វើបានតាមចិត្តនៅក្នុង server Dai GPVP នេះអ្នកគ្នាតែអត់មានរឿងលក់របស់លក់អីទេអ្នកគ្នាហើយអ្នកដែលបានចូលមកដំបូងគេចំនួន5ហើយអ្នកដែលចូលមកក្នុងដំបូងគេខ្ញុំនឹងឲ្យ kit កៅ netherite មួយឈុតតែម្ដងគឺខ្ញុំឲ្យតែម្នាក់ទេអ្នកគ្នាបាទអញ្ចឹងបើសិនអ្នកគ្នាមានចាប់អត់អត់មានចំណាប់អារម្មណ៍ចង់ចូលនៅក្នុង server របស់ខ្ញុំអីគឺអត់អីទេអ្នកគ្នាបើករហូតតែម្ដងទោះបីដល់ឆ្នាំណាក៏ខ្ញុំនៅបើកដែរអ្នកគ្នាអត់ចាំឲ្យភ័យព្រួយថាអូខ្លាចខ្ញុំបាត់ឬអីទេអញ្ចឹងហើយ server នេះគឺមាន spawn មានអីទេអញ្ចឹងអ្នកគ្នាអាចធ្វើអីតាមចិត្តអ្នកគ្នាខាត់មកភ្លាមវាយគ្នាភ្លាមក៏បានមួយក៏កាត់មកភ្លាមអ្នកគ្នាបង្កើតជា team អីចឹងដែរអ្នកគ្នាបាទអញ្ចឹងហើយវាស្រាំជាអ្នកគ្នាលេងដាក់ mod ដាក់អីគឺប្រហែលជាបើសិនមានអ្នកដាក់ mod ដាក់ mod ច្រើនគឺខ្ញុំនឹងបិទ server ចោលតែម្ដងអ្នកគ្នាតែជា mod របស់ខ្ញុំទេគឺខ្ញុំបិទ server ទេអ្នកគ្នាបើសិនមានដាក់ mod មែនអ្នកគ្នាកុំភ្លេចមកប្រាប់ខ្ញុំមកអាច comment នៅក្នុងវីដេអូណាក៏បានដែរគ្នាខ្ញុំមានដាក់ mod ដាក់ mod ដាក់ mod អ្នកគ្នាគាត់តែប្រាប់តែប៉ុណ្ណោះខ្ញុំទៅវាយងាប់ម្ដងអ្នកគ្នាហើយខ្ញុំវាយនេះខ្ញុំមិនវាយ survival ហើយខ្ញុំទៅវាយ OP អ្នកគ្នាមួយគេខ្ញុំរកផ្ទះគាត់ឃើញខ្ញុំទៅកំទេចផ្ទះគាត់យកតែម្ដងចាអានោះគឺជារបស់ខ្ញុំបើសិនអ្នកដាក់ mod ខ្ញុំអត់ ban ចេញទេគឺខ្ញុំវាយគាត់បាត់របស់បាត់អីទៅចាអ្នកចូលមកដំបូងគឺទទួលបាន kit មួយអ្នកគ្នាហើយខ្ញុំអត់បានដាក់ OP ទេអ្នកគ្នាបាទអ្នកគ្នាមើលខ្ញុំមកទៅអត់អត់ថោះអត់អីទេហ្នឹងហើយអត់មានហោះទេឥឡូវខ្ញុំចេញទៅដាក់ OP សិនហើយចង់វីដេអូក៏យើងក៏មានតែប៉ុណ្ណឹងអ្នកគ្នាបើអ្នកគ្នាមានចំណាប់អារម្មណ៍ចង់ចូលខ្ញុំវីដេអូនេះគឺត្រឹមត្រូវណាអ្នកគ្នាខ្ញុំដាក់ link Discord អស់ link នឹង port នៅខាងក្រោម description គ្នាអាចចូលទៅយកបានអញ្ចឹង bye bye អ្នកគ្នាជួបគ្នានៅវីដេអូក្រោយ។